ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2021បានចេញសេចក្តីប្រកាសបដិមានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន54នាក់ក្នុងនោះករណីឆ្លងក្នុងសហគមន៍ប្រតិការ20កុម្ភៈចំនួន53នាក់និងមួយករណីទៀតគឺជាករណីនាំចូលគណៈអ្នកជំងឺចំនួន18នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យអ្នកឆ្លងកូវីដ -19 ថ្មីទាំង54នាក់មានម្នាក់ជាស្រ្តីជនជាតិខ្មែរធ្វើដំណើរមកពីប្រទេសសង្ហាបា រៃមកដល់ប្រទេសកម្ពុជានៅថ្ងៃទី17ខែមីនាឆ្នាំ2021និង53អ្នកទៀតជាករណីឆ្លងក្នុងសហគមន៍នៃប្រតិការ20កុម្ភៈរូមីនជនជាតិខ្មែរ32អ្នកជនជាតិចិន20អ្នកនិងជនជាតិវៀតណាមមួយអ្នកដែលរកឃើញនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងព្រះសីហនុ ចំណែកអ្នកជាសស្បៃទាំង18នាក់គឺសុទ្ធសឹងជាអ្នកឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈរមៀនជនជាតិចិនចំនួន14នាក់ជនជាតិវៀតណាម2នាក់ជនជាតិកូរ៉េម្នាក់និងជនជាតិខ្មែរម្នាក់ទទួលបានលទ្ធផលវិជ្ជមានកូវីដ -19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីគ្លាំងព្យាបាលសមជម្រាបថាកើតត្រឹម மாதம் 7ព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2021នៅកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន1632នាក់ក្នុងនោះអ្នក សាស់បើយចំនួន935នាក់អ្នកជំងឺកម្ពុងសម្រាប់ព្យាបាលចំនួន692នាក់ស្លាប់ចំនួន3នាក់និង2នាក់ទៀតស្លាប់ដោយសារការឬថ្នាំញៀនធ្ងន់ធ្ងរនិងស្ទះសរសៃឈាមបេះដូងពេលកម្ពុងទទួលការព្យាបាលជំងឺ COVID-19